Sao đây bông tao cái đi bông ngày nay dùng bông sạch chụp bay cho nhâm chỉ một tray bơ tôm á bông này mua sạch chụp nhưng mà cứ ló khăng mình tên món này tiền cả còi vậy than nó luôn món á hay bơ tôm nó tiết như miên lái một cành trai sạch nhâm chỉ muối sạch chụp bông này có bằng bayกับbông bông lời chụp đâm như sạch chụp vô lái liên từ cái ăn xin á có lời chụp đâm liên sạch chụp bay cho vô bán ăn ló sân máu bông liên có bay ăn cho nó ôn dương sồn cái trái xanh á mong sợi được mongนี่ตัวม้ายังเลี้ยงปลาสะอาดนะปลาเต้นยังจะดำเลี้ยงก็เลี้ยงขุยอาจารย์ดิยังเลี้ยงปลายังสะอาดสิเรายังจะดำเลี้ยงก็ยังสะอาดติ่งก็ยังมันเลี้ยงรุ่ยร้อนแล้วยังจะดำใบนะเลี้ยงพอเราจะดำหนักเสียดำตึกดำใบงาใส่ชุบใบจวนสินะมาหน่อยcho cái tờตึกกระดาษสินะบงนี่บงบตัวยังดำตึกตกมาหลายด้วยเราจะดำหันใส่ชุบใบจวนอยู่ตัวงาสินแต่พอมาเต้นยังจะดำตอมเกลือไรกัดไปจิบปีนี่บงยังหันใส่ชุบเป็นนึงนะโอ้ยถ้าฉุกใบจวนยังคือละอหมออมาไหนมือไหนดูโอ้ยังบอกกระชายตกมาไหลเส้นม้านี่พอมันปวดท้องมันเต้นจับดำหันแดงดังมากแต่ไม่งอยถึงมือจะฉุกใบจวนยืงนี่พอยังหันแดงดังจังมั้งโอนยังหันได้บ้านรุ่ยร้อยยังกับđạiจานตกมาไหลซะนะมีโอนยังกับđạiจานตกมาไหลมั้งนี่โอนกลไกรให้นางมาได้ยังหันรุ่ยร้อยแล้วจับดำอยู่งาใส่ชุดใบจวนสันนี่โอนตึกยังมันก็ได้แล้วแล้วจับดำงาใส่ชุดใบจวนสันนะนี่ยังใส่ชุดยังโจมั้งพอโตมันที่น้องโอนนี่โกหลักเกรย์ได้สลับคุยซอยอย่างโจมาให้บางโอนงอใส่ชุดยังไงบ้านจับจะอันหล่อสันนะนี่บางโอนต่อยยังงอใส่ชุดใบจวนตกมาไล่สันแล้วจับดำเธอตะกิโลอมเปิดต้มบางโอนยังหันหลักเติมกับห้องเติมซอยน่ะมาเตสันพอโตมาเต้นยังจะดำชันกระฟ้านี่บางโอนยังหันอัดจังมั้งôn lực tâm dân hành ban được rồiยังกับđạiจานนะนี่แต่มายังทำตุ้มซอสดังนี่ตุ้มยังบ้านหันรู้จะน่าอะไรยังกับđạiจานสินี่ตัวมันจะดำหันมันเตี้ยๆนี่เตี้ยไปเยอะหันหอยน่ะหรือกาละจานซ้ำนี่พอใส่ชุดเงาเนี่ยมันสร้างบ้านจังสร้างกันใจซะนะเอาใส่ชุดยังบ้านตะเกียบล้อซะแมวเนี่ยพอมาเลยล้อมองจังสว่างซะแมว
បងយើងសក់ច្រាយសិនណានាងបងអូនបតូនទីដាក់ប្រេងចូលក្តៅសិនដើម្បីបំពងសាច់ជ្រូក3ជាន់យើងណាខ្ញុំដាក់ប្រេងចូលបានក្តៅល្អសិនណានាងបងអូនបតូនខ្ញុំដាក់ខ្លាញ់បានក្តៅរួចរាល់ឥឡូវចាប់ដាំចាក់សាច់ជ្រូកយើងសិនបងអូនសាច់ជ្រូក3ជាន់ខ្ញុំចាក់លើស្បែកមកបងអូនចែកគ្នាចាក់សូមអូចែកគ្នានាងបងអូនយើងយកឆុយចកាក់មកចាក់លើស្បែកជ្រូកយើងឲ្យបានសព្វល្អចឹងណានាងបងអូនយើងចាក់បានសព្វល្អឥឡូវចាប់ដើមលាបអំបិលពីលើស្បែកជ្រូកចឹងមកយើងលាបល្មមបានទេព្រោះកុំឲ្យប្រាយពេកនេះហើយយើងទុកមួយឡែកសិនយើងចាក់ឲ្យលាបអំបិលបានរួចរាល់យើងបោះដាក់កញ្ច្រែងទុកមួយឡែកសិននាងបងអូនខ្លាញ់ខ្ញុំបានក្តៅល្អឡើយចាប់ដើមបំពងសាច់ជ្រូក3ជាន់យកឲ្យបានឆ្អិនល្អសិនណានាងបងអូនបន្ទាប់មកទៀតចាប់ដើមលាយទឹកជ្រលក់ទឹកត្រីអំពិលទុំសិនណានេះយើងដាក់មកម្ទេសខ្ទឹមសខ្ទឹមក្រហមមិនដាក់ខ្ទឹមដាក់ចូលកធុនសិននាងបងអូនយើងដាក់ចូលមកបន្ទាប់មកទៀតខ្ញុំចាប់ដើមដាក់អំពិលទុំចូលនេះអំពិលទុំយើងដាក់ចូលមកល្មមសិនបន្ទាប់ទៀតមកគ្រឿងតទៀតបងប្អូនទឹកត្រីនាងបងអូនស្ករក្រហមបន្ទាប់មកទៀតនេះដាក់មកហើយយើងច្របល់គ្រឿងសព្វសិនណានាងបងអូនយើងកូរស្ករក្រហមយើងបានរលាយសព្វល្អឥឡូវចាប់ដើមដាក់គ្រឿងតទៀតណានាងបងអូនដាក់មកម្សៅស៊ុបបន្ទាប់មកទៀតខ្ញុំប្រើទឹកឆ្អិនណាបងប្អូនយើងដាក់មកល្មមសិនមកហើយយើងកូរឲ្យសព្វទៀតណានេះខ្ញុំកូរចឹងមកនាងបងអូនទឹកជ្រលក់ទឹកត្រីអំពិលទុំខ្ញុំបានរួចរាល់ហើយនាងបងអូនសាច់ជ្រូក3ជាន់ខ្ញុំបំពងបានឆ្អិនល្អអញ្ចឹងខ្ញុំស្រង់ដាក់កញ្ច្រែងសិនណាអូនយកទាំងកញ្ច្រែងសិនណានាងបងប្អូនសាច់ជ្រូកបំពងយើងបានរួចរាល់ហើយចាប់ដើមញ៉ាំណាបងប្អូនអ៊ុយតំណងខ្លាំងបងប្អូនហ្នឹងនេះអានេះទាំងមូលមកអត់ទាន់កាប់ខ្ញុំកាប់រួចរាល់ឲ្យចាប់ដើមញ៉ាំមកនេះបន្លែផ្ទាប់យើងបងប្អូនយើងមានជីស្វាយើងមានសាឡាត់យើងដាក់ចឹងមកនេះបងប្អូនដាក់ចឹងមកអូនេះដាក់ជាមួយសាច់ជ្រូក3ជាន់ទៀតបងប្អូនអើយហែកដាក់មកល្មមញ៉ាំសិនមកហើយយើងរុំចឹងជាមួយត្រីពើទុំនេះបងប្អូនជ្រលក់ចឹងមកឆ្ងាយណាស់ដាក់ចឹងញ៉ាំហើយណាចង់ជួយខ្ញុំចាំចឹងเลยអូយឆ្ងាញ់បងប្អូនបងប្អូនដាក់សាច់ធំចឹងមកចឹងរុំហើយជ្រលក់ជាមួយទឹកត្រីអំពិលទុំអូយទឹកត្រីអំពិលទុំចឹងល្មមហ្មងជូរហើយល្មមឆ្ងាញ់បងប្អូននេះបងប្អូនញ៉ាំហ៎ឆ្ងាញ់អត់បងបាយអត់ស្រួយស្បាំងនាងបងអូនយកសាច់ជ្រូកមកចឹងមកអូយ
អូនបងនិយាយថាចេះជ្រុំពង3ជាន់យើងគឺឆ្ងាញ់ខ្លាំងមែនទែនពិសេសយើងមានទឹកជ្រលក់ទឹកត្រីអំពិលទុំយើងមានបាយញ៉ាំជាងមកមានបន្លែផ្ទាប់អញ្ចឹងបងប្អូនគឺឆ្ងាញ់ខ្លាំងហ្មងណាបាយបាយ